بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي Assalamualaikum warahmatullahi wabarakatuh. Salam swakum ដល់បងប្អូនទាំងអស់ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតកតងនឹងការអានសៀវភៅមូលដ្ឋានគ្រឹះទាំង6ដែលបានចងក្រងឡើងដើម្បីជារូបមន្តសម្រាប់បងប្អូនទាំងអស់គ្នាយកធ្វើការពិចារណាយកទៅវិភាគបែងចែករវាងការពិតនិងការដែលមិនពិតរវាងភាពដែលត្រឹមត្រូវនិងភាពមិនត្រឹមត្រូវអ្វីទៅជាតោហេតដែលពិតប្រាកដអ្វីទៅជាសិរិកដែលពិតប្រាកដអ្វីទៅជាការរួបរមការសាមគ្គីគ្នាការស្រឡាញ់គ្នាពិតប្រាកដនិងអ្វីទៅដែលជាការបែកបាក់ដែលអល់ឡោះស៊ូបានអូតាឡាស្អប់ខ្ពើមហើយអ្វីទៅជាអិលមូដែលពិតប្រាកដអ្វីទៅជាអិលមូដែលមិនពិតប្រាកដអ្វីទៅដែលជាអ៊ុលម៉ាពិតនោណាដែលជាអ៊ុលម៉ាពិតប្រាកដនោណាដែលមិនមែនជាអ៊ុលម៉ាពិតប្រាកដជាងយើងបានជជែកវេញែកជាមួយគ្នាយើងបានពិភាក្សាគ្នាបានចំនួន4ចំណុចរួចមកហើយជាងថ្ងៃនេះយើងនឹងចូលមូលដ្ឋានគ្រឹះទី5បន្តទៅទៀតដែលតកតងនឹងចំណុចដែលយើងគួរយកមកពិចារណាហើយចំណុចដែលរឿងគួរឲ្យចម្លែកដូចដែលយើងបានដឹងតាំងពីដើមជាមួយគ្នាថាចំណុចដែលចម្លែកគឺមនុស្សមួយចំនួនដែលបានតាំងខ្លួនថាជាអ្នកដែលមានចំណេះដឹងជាអ្នកដែលមានមុខមាត់ជាអ្នកដែលមានពុទ្ធិក៏ប៉ុន្តែពួកគេបានមានការយល់ច្រឡំយល់ច្រឡំអំពីការពិតអ្វីដែលពិតអ្វីដែលមិនពិតច្រឡំគ្នាច្រឡំថាការពិតទៅជាការមិនពិតការដែលមិនពិតទៅជាការពិតប្រការសុណាស់ច្រឡំទៅជាវិអាសប្រការវិអាសច្រឡំទៅជាសុណាស់ទៅវិញចឹងយើងចូលដល់ចំណុចទី5របស់យើងឬក៏រូបមន្តកន្លឹះទី5របស់យើងគឺបាយានុឡោះ Subhanahu wa ta'ala li awliya' illahi wa tafriquhu bainahum wa bainal mutashabbihin bihim min a'da' illahi al munafiqin wal fujjar wa yakfi fi hadha ayatun min surati ali imran wa hiya qawluhu qul in kuntum tuhibbunallaha fattabi'uni يحببكم الله មានន័យថាអល់ឡោះបានបកស្រាយយ៉ាងច្បាស់លាស់នៅនោណាដែលជាវ៉ាលីរបស់អល់ឡោះជាម្ចាស់ដែលយើងតែងតែថាវ៉ាលីវ៉ាលីអល់ឡោះជាអល់ឡោះ Subhanahu wa ta'ala បានបែងចែករវាងនោណាដែលជាវ៉ាលីរបស់អល់ឡោះរបស់ទ្រង់ហើយនឹងនោណាដែលមិនមែនជាវ៉ាលីរបស់ទ្រង់ជាតាំងខ្លួនថាជាវ៉ាលីដែរក៏ប៉ុន្តែគឺជាវ៉ាលីខ្លាំងៗគ
គឺជាវាលីដែលបន្លំមិនមែនជាវាលីរបស់អល់ឡោះជាម្ចាស់ទេផ្ទុយទៅវិញពួកគេគឺជាសត្រូវរបស់អល់ឡោះជាម្ចាស់គឺជាវាលីរបស់ពួកឆៃតានគឺជាវាលីរបស់ពួកឆៃតានបន្ទាប់មកគាត់បានលើកយកអាយាត់កូរ៉ានមួយមកបង្ហាញគឺអាយាត់ទី31នៅក្នុងសូរ៉ាអាលីអ៊ីមរ៉ានដែលបានបញ្ជាក់ថាតើនរណាដែលជាអ្នកជាវាលីរបស់អល់ឡោះពិតប្រាកដនរណាជាអ្នកដែលអល់ឡោះស្រឡាញ់ពេញចិត្តពិតប្រាកដនរណាដែលជាអ្នកដែលអល់ឡោះលើកតម្កើងពិតប្រាកដអល់ឡោះជាម្ចាស់បានមានបន្ទូលថាគុលអ៊ីនគុនទុំទុហ៊ីបូនអល់ឡោះហ្វតតប៊ីអ៊ូនីយុហ្បិបគុមអល់ឡោះមានន័យថាអូមូហាំម៉ាត់ចូលពោលចុះថាប្រសិនបើពួកអ្នកស្រឡាញ់អល់ឡោះចូលពួកអ្នកតាមរូបខ្ញុំពិតប្រាកដណាស់អល់ឡោះនឹងស្រឡាញ់ពួកអ្នកជាសញ្ញាដែលបញ្ជាក់ថាជាវាលីរបស់អល់ឡោះសញ្ញាដែលបញ្ជាក់ថាជាអ្នកដែលអល់ឡោះស្រឡាញ់ពេញចិត្តជាអ្នកដែលអល់ឡោះលើកតម្កើងគឺការអនុវត្តតាមនាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊វ៉ាសាឡាំដោយមិនហ៊ានងាកចេញអំពីសុនណាររបស់នាប៊ីយើងសល្លឡោះអាឡៃហ៊វ៉ាសាឡាំសូមបន្តែសូមបីតែប៉ុនចំកញ្ចក់សូមបីតែប៉ុនចំកញ្ចក់គឺដើរតាមគន្លងរបស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊វ៉ាសាឡាំដូចដែលយើងបានដឹងជារៀងរាល់មកហើយថាគឺយើងអនុវត្តតាមផុសតាងអនុវត្តតាមសំណាស់ដែលមានបញ្ជាក់ជាដែលមានបញ្ជាក់ជាផុសតាងនៅក្នុងសំណាស់របស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊វ៉ាសាឡាំគឺយើងមិនធ្វើអ្វីមួយប្រឆាំងអំពីសំណាស់មិនធ្វើអ្វីមួយងាកឆ្ងាយអំពីសំណាស់មិនធ្វើអ្វីមួយដែលមិនមានដាលីលមិនមានផតាងបញ្ជាក់នៅក្នុងសុណាស់ឬក៏នៅក្នុងគម្ពីរអាល់កូរ៉ាននោះទេបន្តមកទៀតគាត់បានលើកយកអាយ៉ាត់កូរ៉ានមួយទៀតវ៉ាអាយ៉ាតុនហ្វីស៊ូរ៉ាទិលម៉ាអ៊ីដាវ៉ាហ៊ីយ៉ាកោលហ៊ូតាអាឡាយ៉ាអាយូហ៊ាឡាឌីនអាម៉ានូមៃយ៉ាតាដ់ដ៊មីនគុមអានឌីនីហ្វាសូហ្វយ៉ាតិលឡាហ៊ូប៊ីកោមិនyuhibbuhum wa yuhibbunahu surah al-maidah ayat 54 បានន័យថាអោបណ្ដាអ្នកដែលមានជំនឿពិតប្រាកដណាស់នោះណាហើយដែលត្រឡប់ចេញពីសាសនារបស់អ៊ីស្លាមលាចាកពីសាសនាអ៊ីស្លាមអល់ឡោះជាម្ចាស់នឹងយកក្រុមថ្មីមួយទៀតមកជំនួសពួកគេបានន័យថាពួកគេមិនមានជំនឿអត់បញ្ញាអល់ឡោះ Subhanahu wa ta'ala នឹងយកអ្នកផ្សេងជាអ្នកដែលមានជំនឿមកជំនួសពួកគេមកជំនួសកន្លែងពួកគេមកជំនួសទីតាំងរបស់ពួកគេដែលក្រុមនោះគឺជាក្រុមដែលស្រឡាញ់អល់ឡោះហើយអល់ឡោះក៏ស្រឡាញ់គេវិញជាក្រុមដែលស្រឡាញ់អល់ឡោះនិងអល់ឡោះស្រឡាញ់គេវិញគឺក្រុមណាគឺក្រុមដែលអនុវត្តតាមសុណាស់របស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊វ៉ាសាឡាំទាំងនេះហើយគឺជាវាលីរបស់អល់ឡោះពិតប្រាកដអ្នកដែលអល់ឡោះស្រឡាញ់ពិតប្រាកដមិនមែនជាអ្នកដែលធ្វើអ្វីមួយតាមអំពើចិត្តមិនមែនជាអ្នកដែលធ្វើអ្វីមួយមិនស្របតាមសុណាស់មិនមានផុសតាងបញ្ជាក់នៅក្នុងសុណាស់នោះទេចឹងវាលីរបស់អល់ឡោះឬក៏អ្នកដែលអល់ឡោះស្រឡាញ់អ្នកដែលអល់ឡោះយកចិត្តទុកដាក់អ្នកដែលអល់ឡោះលើកតម្កើងគឺអ្នកដែលអនុវត្តតាមសុណាស់របស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយបន្តមកទៀតក៏បានលើកយកអាយ៉ាត់មួយទៀត
នៅក្នុងស្រះយូនុសអាយ៉ាទី62ដែលមានសេចក្តីថាអាឡាអ៊ីនអូលីយ៉ាអល់ឡោះឡាខោហ្វុនអាឡៃហ៊ីមវ៉ាឡាហ៊ុំយ៉ាហ្សាឌូនមានន័យថាតើមិនមែនទេឬបណ្ដាអ្នកដែលមានជំនឿដល់ស្មោះត្រង់ចំពោះអល់ឡោះបិទជាគ្មានការភ័យខ្លាចចំពោះពួកគេហើយពួកគេក៏គ្មានទុកព្រួយអ្វីដែរបានន័យថាអ្នកដែលមានអ្នកដែលជាវ៉ាលីរបស់អល់ឡោះអ្នកដែលអល់ឡោះស្រឡាញ់អ្នកដែលអល់ឡោះលើកតម្កើងអ្នកដែលផ្ដល់កិត្តិយសពិតប្រាកដគឺពិតប្រាកដណាស់ពួកគេនឹងមិនមានទុកព្រួយមិនមានភ័យខ្លាចអ្វីទាំងអស់អញ្ចឹងក្រុមណាបន្តមកទៀតអល់ឡោះសុបានអូតាឡាបានបញ្ជាក់បន្ថែមថានៅក្នុងអាយត្តបន្ទាប់ពីនោះក្នុងអាយត្តបន្ទាប់ពីនឹងទៀតអល់ឡោះសុបានអូតាឡាបានមានបន្ទូលថាអាឡាអ៊ីនអូលីយ៉ាអល់ឡោះឡាខោហ្វុនអាឡៃហ៊ីមវ៉ាឡូមយ៉ាហ្សានូនالذين آمنوا وكانوا يتقون នៅក្នុងសូរ៉ាយូនុសដដែលគឺអាយ៉ាត់បន្ទាប់អាយ៉ាត់ទី63អល់ឡោះជាម្ចាស់បានមានបន្ទូលថាបន្តទៀតថាមិនក៏ថាអ្នកដែលជាវ៉ាលីរបស់អល់ឡោះគឺមិនមានការភ័យខ្លាចហើយក៏មិនមានទុកព្រួយដែរមិនមានការភ័យខ្លាចចំពោះអ្វីដែលកន្លងផុតហើយមិនមានទុកព្រួយចំពោះអ្វីដែលនៅខាងមុខតោះមកទៀតក្រុមណាគឺអ្នកណាالذين آمنوا وكانوا يتقون គឺអ្នកដែលមានជំនឿអ្នកដែលមានអ៊ីម៉ានហើយនិងអ្នកដែលតក្វាអ្នកដែលខ្លាចទៅចំពោះអល់ឡោះសុបានាហូវតាឡាចុងវលីរបស់អល់ឡោះពិតប្រាកដមិនមែនសម្គាល់នៅលើគាត់បានដឹងរឿងអាចកំបាំងមិនមែនសម្គាល់ថាគាត់អាចព្យាបាលជំងឺបានមិនមែនសម្គាល់ថាគាត់អាចដើរលើទឹកបានមិនមែនសម្គាល់ថាគាត់អាចហោះបានមិនមែនសម្គាល់ថាគាត់ជិះម៉ូតូមិនបាច់ចាក់សាំងមិនមែនសម្គាល់អ្វីទាំងអស់នោះទេក៏ប៉ុន្តែសញ្ញាដែលបញ្ជាក់ថាគាត់ជាវ៉ាលីរបស់អល់ឡោះពិតប្រាកដគឺជាអ្នកដែលមានជំនឿហើយនិងអ្នកដែលតក្វាខ្លាចទៅចំពោះអល់ឡោះសុបហានាហូវតាឡាដែលអ្នកទាំងពីរប្រភេទនេះគឺជាអ្នកដែលអនុវត្តតាមសុណាស់របស់នប៊ីយើងមូហាម៉ាត់សល្លัลឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំតែយើងសរុបសេចក្តីឲ្យគ្លីថាវលីរបស់អល់ឡោះសុបហានាហូវតាឡាគឺជាអ្នកដែលអនុវត្តតាមសុណាស់របស់នប៊ីយើងមូហាម៉ាត់សល្លัลឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំមិនមែនជាអ្នកដែលតាំងខ្លួនថាជាវលីក៏ប៉ុន្តែផ្ទុយទៅវិញពួកគេមិនមែនជាវ៉ាលីរបស់អល់ឡោះនោះទេពីព្រោះពួកគេមិនបានអនុវត្តតាមសុណាស់របស់ណាប៊ីយើងមូហាម៉ាត់សល្លัลឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបន្តមកទៀតគាត់បានបញ្ជាក់ថាសុមសរ៉ាល់អម្រុអិនណាក់សារីមានយ៉ាដ៊ៃអ៊ីលវ៉ានហូមិនហូដាទិលខលវ៉ហូហ្វាឌីឆរអ៊ីឡាអានអ៊ីឡាអានអ៊លអូលីយ៉ាឡាប៊ុដហ្វីហ៊ីមមិនតារគីតិបាអ៊ីររុសុលវ៉ាមានតាប៊ីហ៊ុំហ្វាឡៃសាមិនហ៊ុំولا بد من ترك الجهاد فمن جاهد فليس منهم ولا بد من ترك الايمان والتقوى فمن تعهد بالايمان والتقوى فليس منهم يا ربنا نسالك العفو والعافيه انك سميع الدعاء បានន័យថាបន្តមកទៀតចំពោះអ្នកដែលបានអះអាងថាខ្លួនមានចំណេះដឹងខ្ពង់ខ្ពស់ជាអ្នកដែលចង្អុលបង្ហាញផ្លូវដល់មនុស្សលោកនឹងជាអ្នកដែលថែរក្សាច្បាប់សាសនាឥស្លាមរឿងនោះបានคล้ายទៅជាអ្នកដែលជាវ៉ាលីរបស់អល់ឡោះច
ចាំបាច់ត្រូវតែជាអ្នកដែលបោះបង់ចោលការអនុវត្តតាមរសូលគិតទុយអំពីការពិតហ៎អញ្ចឹងហើយបានជាគាត់និយាយតាំងពីដើមមកថាគឺជារឿងដែលចម្លែកជាទីបំផុតវាយល់ផ្ទុយអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអាកុរអានថាវ៉ាលីរបស់អល់ឡោះគឺអ្នកដែលអនុវត្តតាមសុនណាហើយជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលតក្វាខ្លាចទៅចំពោះអល់ឡោះជាម្ចាស់ផ្ទុយទៅវិញមានមនុស្សមួយចំនួនដែលពួកគេបានតាំងខ្លួនថាជាអ្នកដែលមានចំណេះដឹងជាអ្នកដែលតាំងខ្លួនថាជាអ៊ុលាម៉ាជាអ្នកអាលឹមជាអ្នកដែលបានរៀនបានជ្រៅជ្រះមកអួតក្រែងក្រែងប្រាប់គេថាពួកគេថាអ្នកដែលជាវ៉ាលីរបស់អល់ឡោះគឺជាអ្នកដែលមិនអនុវត្តតាមរ៉ាសូលមិនអនុវត្តតាមណាប៊ីឃើញផ្ទុយពីការពិតទាំងស្រុងនោះណាដែលអនុវត្តតាមណាប៊ីមិនមែនជាវ៉ាលីទេអ្នកដែលអនុវត្តតាមណាប៊ីចាំបាច់ត្រូវលះបង់រឿងនេះត្រូវលះបង់រឿងនោះត្រូវធ្វើរឿងនេះត្រូវធ្វើរឿងនោះដែលផ្ទុយអំពីសុណាររបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានអ្នកខ្លះអួតថាគាត់នោះជាវ៉ាលីគាត់មិនសម្បាយ៉ាងទេតើជាវ៉ាលីអីដែលមិនសម្បាយ៉ាងឬក៏មិនសម្បាយ៉ាងរួមនៅជាមួយគេនេះទេបែរជាទៅសម្បាយ៉ាងនៅកន្លែងដទៃទៀតអ្នកខ្លះអះអាងថាគាត់ទៅសម្បាយ៉ាងនៅមក្កាទៅសម្បាយ៉ាងនៅម៉ាឌីណាតាមការអះអាងរបស់ពួកគេក៏ប៉ុន្តែអ្វីដែលពួកគេអះអាងនោះគឺផ្ទុយទាំងស្រុងពីការពិតទុយទាំងស្រុងពីអ្វីដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានអ្វីដែលណាប៊ីបានបញ្ជាក់នៅក្នុងសុណាហរបស់លោកសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូចដែលយើងបានដឹងអបាញ់មិញថានិយាយដដែលហើយដដែលទៀតដើម្បីឲ្យយើងកាន់តែយល់ច្បាស់ថាអ្នកដែលជាវ៉ាលីរបស់អល់ឡោះអ្នកដែលអល់ឡោះសុបហានតាឡាស្រឡាញ់គឺអ្នកដែលអនុវត្តតាមសុណាហអ្នកដែលមានអ៊ីម៉ានអ្នកដែលតក្វាទៅចំពោះអល់ឡោះជាម្ចាស់ហើយពួកគាត់គឺដើរនៅលើសុណាហរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប៉ុន្តែនៅពេលដែលអ្នកមិនមានចំណេះដឹងពិតប្រាកដហើយបានតាំងខ្លួនថាជាអ្នកដែលមានចំណេះដឹងនៅពេលដែលអ្នកមិនបានឆ្វេងយល់អំពីកូរ៉ានពិតប្រាកដហើយតាំងខ្លួនថាបានយល់អំពីអាកូរ៉ាននៅពេលដែលអ្នកមិនបានយល់អំពីសុណាហពិតប្រាកដហើយបានតាំងខ្លួនថាជាអ្នកដែលអនុវត្តតាមសុណាហនៅពេលនោះហើយដែលពួកគេបានបន្លំមនុស្សលោកបានយករឿងដែលคล้ายๆធ្វើជាការពិតរោគជារឿងពិតបន្លំឬក៏កប់ទុកដើម្បីបន្លំគេថានោះគឺជារឿងដែលคล้ายๆដូចដែលយើងបានរំលឹកកាលពីថ្ងៃមុននៅពេលដែលយើងនិយាយឲ្យអនុវត្តតាមសុណាហនៅពេលដែលយើងនិយាយឲ្យអនុវត្តតាមកូរ៉ានបែរជានិយាយគេចោទប្រកាន់ថាយើងមិនស្រឡាញ់អ៊ុលាម៉ាយើងស្អប់អ៊ុលាម៉ាយើងមិនធ្វើតាមអ៊ុលាម៉ាតើយើងនឹងចេះជាងអ៊ុលាម៉ាឬក៏យ៉ាងណាក្នុងខណៈដែលពួកគាត់លើកតម្កើងអ៊ុលាម៉ាខ្លាំងជាងណាប៊ីក្នុងខណៈដែលពួកគាត់ខ្លាចខុសជាមួយនឹងអ៊ុលាម៉ាប៉ុន្តែពួកគាត់មិនខ្លាចខុសជាមួយនឹងណាប៊ីខ្លាចមិនធ្វើមិនស្របជាមួយអ៊ុលាម៉ាប៉ុន្តែមិនខ្លាចធ្វើមិនស្របតាមណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនេះហើយគឺជារឿងដែលគួរឲ្យភ័យខ្លាចជារឿងដែលគួរឲ្យព្រួយបារម្ភជារឿងដែលគួរឲ្យចម្លែកជាទីបំផុតពីព្រោះ
ដោយដែលយើងនិយាយដដែលជាដដែលថាយើងបានបន្លំការពិតយើងបានកែប្រែការពិតយើងបានយកការពិតលាយឡំជាមួយនឹងរឿងដែលមិនពិតហើយរឿងដែលធ្វើឲ្យរឿងមិនពិតคล้ายទៅជារឿងពិតផ្ទុយទៅវិញរឿងដែលមិនពិតคล้ายទៅជារឿងដែលពិតคล้ายទៅជារឿងមិនពិតហើយរឿងដែលមិនពិតคล้ายទៅជារឿងពិតវិញដោយសារអីដោយសារតែមនុស្សបានបោះបង់ចោលគម្ពីរអាល់កុរអានមនុស្សបានបោះបង់ចោលសុនណះរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមហើយតាំងខ្លួនថាជាអ្នកដែលមានចំណេះដឹងហើយតាំងខ្លួនថាជាវ៉ាលីដូចដែលយើងបាននិយាយបាញ់មិញអញ្ចឹងថាគាត់ថាគាត់ជាវ៉ាលីក្នុងខណៈដែលប្រសិនបើយើងក៏លេចមើលទៅប្រវត្តិសាស្ត្រសំបីតែនប៊ីអត់មានលក្ខណៈដូចពួកគាត់ផងសំបីតែសាហាបាត់ក៏មិនមានលក្ខណៈដូចពួកគាត់ផងពួកដែលគេតាំងខ្លួនថាជាវ៉ាលីដូចជាអ្នកខ្លះគាត់ថាអូតោនេះឬក៏អោងនេះអាចដើរលើទឹកបានអឺអាចហោះលើអាកាសបានអាចដឹងនៅរឿងអាចកំបាំងជិះម៉ូតូមិនបាច់ចាក់សាំងជិះឡានតែគាត់អត់ថាឲ្យទៅទេឡានក៏ទៅមុខគឺជារឿងដែលបបប្រាស់គឺជារឿងដែលភូតកុហកនោះមិនមែនជាវ៉ាលីរបស់អល់ឡោះជាម្ចាស់នោះទេដូចដែលយើងបានបញ្ជាក់អាចជាវ៉ាលីរបស់ Shaytan ប្រសិនបើយើងមើលទៅឃើញថាមានលក្ខណៈខុសប្រក្រតីមិនអនុវត្តតាមកូរ៉ានមិនអនុវត្តតាមសុណ្ណះគឺមានតែវ៉ាលីរបស់ Shaytan អ្នកដែលជាវ៉ាលីរបស់ Allah ពិតប្រាកដអ្នកដែល Allah ស្រឡាញ់ពិតប្រាកដអ្នកដែល Allah លើកលំកាងពិតប្រាកដគឺជាអ្នកដែលអនុវត្តតាមគម្ពីរអាល់កូរ៉ានអ្នកដែលអនុវត្តតាមសុណ្ណះរបស់ Nabi យើង Muhammad Sallallahu Alaihi Wasallam ហើយគាត់មាន Iman ហើយនឹងតក្វាខ្លាចទៅចំពោះអល់ឡោះជាម្ចាស់ហើយផោះតាំងយើងបានលើកឡើងអំបញ្ញមិញហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ច្បាស់នៅចំណុចទី5នេះយល់ចំណុចទី5គឺគាត់បានលើកឡើងបញ្ជាក់ថានោណាដែលជាវ៉ាលីរបស់អល់ឡោះហើយនោណាដែលជាវ៉ាលីរបស់ Shaytan នោណាដែលជាវ៉ាលីរបស់អល់ឡោះពិតប្រាកដនោណាដែលជាវ៉ាលីរបស់អល់ឡោះคล้ายคล้ายអញ្ចឹងយើងសូមទូអំពីអល់ឡោះ Subhanahu Wa Ta'ala សូមពីអល់ឡោះ Subhanahu Wa Ta'ala ប្រទាននៅ Iman ដល់យើងប្រទាននៅតក្វាដល់យើងទាំងអស់គ្នាប្រទានបើកចិត្តរបស់យើងឲ្យទទួលយកសុណ្ណះរបស់ Nabi យើង Muhammad Sallallahu Alaihi Wasallam ហើយជំរុញចិត្តរបស់យើងឲ្យអនុវត្តតាមសុណ្ណះរបស់ Nabi យើង Muhammad Sallallahu Alaihi Wasallam ហើយសូមពីអល់ឡោះ Subhanahu Wa Ta'ala ទទួលយកការធ្វើ Ibadat របស់យើងទាំងអស់គ្នាពិតប្រកបណាស់ទ្រង់មហាលើនៅការបួងសួងនឹងការនៅការសុំអង្វររបស់យើងទាំងអស់គ្នាហាដាវ៉ាសលឡោះអាឡានាប៊ីជីណាមូហាម៉ាត់វ៉ាអាឡាអាលីវ៉ាសាហប៊ីអិចម៉ាអ៊ីនស៊ុបហានកអ៊ឡោហ៊ុមវ៉ាប៊ីហាំឌីកាវ៉ាឈាដវ៉ាឡាអ៊ីឡាហ៊ឥលឡាអានតាវ៉ាសតាហ្វរូកាវ៉ាទូប៊ូអ៊ីឡៃ